លោកប្រធាននាយកដ្ឋបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ាបានមកដល់សេតវីមាននៅរដ្ឋធានីវ៉ាស៊ីនតោននៅប្រទេសថៃពុំមានអង្គការបញ្ជាយន្តហោះ Air Force One របស់លោកបានមកដល់អាកាសយានដ្ឋានយោធាអិនរូ Air Force នៅរដ្ឋម៉ារីឡែននៅប្រទេសកម្ពុជាលោកប្រធាននាយកដ្ឋបតីបានជួបជាមួយនាយករដ្ឋមន្ត្រីខ្មែរគឺលោកហ៊ុនសែនមុនពេលលោកចូលរួមកិច្ចប្រជុំកំពូលអាស៊ានអាមេរិកនិងកិច្ចប្រជុំកំពូលអាស៊ីបូព៌ាទស្សនកិច្ចនេះត្រូវគេមើលឃើញថាជាការបង្ហាញនូវការតាំងចិត្តរបស់រដ្ឋាភិបាលលោកដើម្បីរក្សាតុល្យភាពនៅតំបន់អាស៊ីនៅពេលប្រទេសសមាជិកអាស៊ាននិងប្រទេសចិនមានចំនួនទៀមទ
Washington, khi ông Pinh Sivan, VOA.